នេះហើយជីវិតអ្នកក្រតាំងពីចូលរៀនមកមិនដែរចេញក្រថ្នាក់ឆ្ងល់ពេកក៏នាំគ្នាសួរចង់ក្រោយទឹកភ្នែករលីងរលោងប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបរួចហើយអំពីក្មេងប្រុសម្នាក់ដែលកំពុងធ្វើឲ្យមហាជនអាណិតអាសូរដល់ប្អូនជាខ្លាំងដោយតាំងតែពីចូលរៀនមកមិនដែរឃើញប្អូនចេញពីថ្នាក់សោះនោះធ្វើឲ្យម្នាក់ម្នាក់ឆ្ងល់ជាខ្លាំងតាមពិតមកពីគាត់ មិនសូវមានជីវភាពទូទាមិនមានលុយហើយណាមួយគាត់ពន្យាពេលអស់រយៈពេលជាច្រើនឆ្នាំប្រភពបានឲ្យដឹងថាប្អូនប្រុសខាងលើមានឈ្មោះថាថាយ៉ាអាយុ14ឆ្នាំរៀនថ្នាក់ទី5ឈើចិត្តគ្រូខ្ពស់ជាងគ្រូហើយប្អូនដោយសារតែគ្រួសារខ្វះខាតទើបកម្របានចូលរៀនតែគាត់ខំប្រឹងប្រែងណាស់ចង់បានចំណេះ តាមប្រភពគ្រូបង្រៀនបានឲ្យដឹងថាកូនសិស្សរបស់គាត់មិនមានលទ្ធភាពទូទាតែគាត់មិនបោះបង់ការសិក្សាឡើយពលគឺខំរៀនដើម្បីសម្រេចគោលបំណងទៅអនាគតជាក់ស្ដែងបើក្រឡេកមកមើលជីវភាពរបស់ប្អូនប្រុសពេលព្រឹកឡើងមករៀនហើយពេលថ្ងៃឆ្លៀតដើរបេះផ្លែឈើអូខេដើម្បីយកថវិកាខ្លះៗមកផ្គត់ផ្គង់ទិញម្ហូបអាហារនិងចំណាយចាំបាច់ផ្សេងៗ ប្អូនប្រុសមានរូបរាងសង្ហាខ្លាំងណាស់ហើយមានកម្ពស់ខ្ពស់ជាងគ្រូទៀតនៅពេលចេញលេងម្ដងប្អូនប្រុសតែងតែសំងំនៅក្នុងថ្នាក់រហូតមិនដែរចេញមកក្រៅនោះទេយ៉ាងណាមិញបន្ទាប់ពីបានឃើញវីដេអូរបស់គាត់ក៏មានបងប្អូនជាច្រើនចង់ជួយដល់ប្អូនប្រុសហើយក៏បានសរសេរបង្ហោះសារថាអធិស្ឋានផងបងអ្នកផុសខ្ញុំចង់ជួយគាត់ជាសិភៅសម្ភារៈសិក្សាសម្លៀកបំពាក់ជូនគាត់មួយសែត ជារៀងរាល់ដល់គាត់ចប់ថ្នាក់ទី12ខ្ញុំអាចតាក់ទងគាត់តាមណាដែរក្នុងនោះក៏មានការលើកឡើងដែរថាខ្ញុំសួរគាត់មិនចាញ់លេងជាមួយគេគាត់ញញឹមហើយសួរគាត់ហូបអីនៅមិនទៅទិញអីហូបគាត់ថាមិនឃ្លានតែតាមតំណងគាត់អត់យកប្រាក់មករៀនទេបាទហើយជួបអត្តបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា